ណែលមេស៊ីទប់បាល់បានទាត់ឆ្វេងចូលអាយ៉ាឱកាសរបស់អាល់សេរីឱកាសល្អរបស់លីអូណែលមេស៊ីមេស៊ីទាញមេស៊ីបាទឥឡូវយើងមកមើលជម្រើស11អ្នកដំបូងរបស់អាសង់ទីនបាទ Emiliano Martinez អ្នកចាំទី Medina Lisandro Martinez ខ្សែការពារ Christian Romero Gonzalo Montiel Enzo Fernandez ខ្សែបម្រើ Alexis McAllister ខ្សែបម្រើ Rodrigo De Paul ជាមួយនឹង Thiago Almada ខ្សែប្រយុទ្ធឆ្វេង Lautaro Martinez ខ្សែប្រយុទ្ធកណ្ដាលនិង GOAT ពពែរបស់យើងគឺ Lionel Messi ខ្សែប្រយុទ្ធស្លាប់ខាងស្ដាំដឹកនាំដោយលោក Lionel Scaloni ដែលជាអតីតមិត្តរួមក្រុមរបស់បាទ Lionel Messi ផងដែរយើងមកមើល Algeria វិញ Luka Zidane Ryan Atnouri Remy Benzabaini Aissa Mandi Rafik Belghali Ibrahim Maza Nabil Bentaleb Hacham Boudaoui Fares Chaibi Amin Gouari និង Anis Hadj Moussa ទម្រង់របស់ពួកគេគឺប្រើប្រាស់ទម្រង់4-3-3លោក Vladimir Pet មកនេះមកនេះឱកាសបញ្ជូនចូលប្រអប់គ្រោះថ្នាក់តែមកក្បាលអូយអាយ៉ាឥឡូវឱកាសរបស់ Lionel Messi ទប់បាល់បានទាត់ឆ្វេងចូល1-0អង្គការមេស៊ីហ្គោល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  ហេតុអីក៏ខ្មោចជួយមេស៊ីអោសាយបាត់ទៅហើយគ្មានចេះស្អីទេចេះតែអោសាយទេអោសាយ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 មកមេស៊ីខ្ញុំមកអោសាយទេអត់អបអយដឹងដឹង បើសិនជារ៉ូណដូប្រហែលជាអាចដួលហើយសុំការប៉ែនទីរ៉ូណដូអត់អាចសុទ្ធចូលទេ អាយ៉ាឱកាសរបស់អាល់សេរី គោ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 អាសេរីនាំមកអាសង់ទីន1-0មេស៊ីកាអូអស្ចារ្យមែនតើមេស៊ីយមទៀតហើយមេស៊ីស្អីគេមេស៊ីធ្វើដោយកាលពី2022វិញម្ដងទៀតហើយបាទគឺមេស៊ីស្មើជាមួយនឹងចាញ់ពេលហ្នឹងហ៎ចាញ់ជាមួយនឹងអារ៉ាប់ពេលនេះមេស៊ីធ្វើម្ដងទៀតហើយអរគុណមេស៊ីមែនតើ អូលេងបណ្ដោយអបសាយ អបសាយអើយជួយមកសុទ្ធមុំតូចល្អទៀតហ្នឹងណាអត់ទេសរសើរសរសើរសរសើរតែគាត់ថាបាល់នេះអបសាយហើយមើលទៅមកគេពិនិត្យឲ្យចាំផ្លែនមើលមិនតាន់ភ័យ Rodrigo De Paul ចាក់ឡើងទៅខាងលើឱកាសល្អរបស់ Lionel Messi មេស៊ីទាញមេស៊ីអូយចូល Incredible Absolutely incredible មួយជើងឆ្វេងរបស់ Lionel Messi មួយជើងឆ្វេងរបស់ Lionel Messi អូយបាទអ្នកចាំទីលូកាស៊ីដានជួយមិនបានទេអូយមកជើងឆ្វេងនេះផ្អើលពិភពលោកទៀតហើយ អរគុណខ្មោចមែនតើបានជួយមេស៊ី មកបច្ចេកទេសគេប៉ុណ្្នឹងហើយខ្មោចទៀតនេះមើលមើលទាញមកអើយ ខ្សែការពារអាសេរីទៅហេតុអីមិនព្យាយាមប្រេះ ប្រែហ្មិនមកបាល់គាត់អស់មិនតាន់ដល់ជើងគេហ្មង អត់ចេះលេងបាល់ហ្នឹង អត់បានឡើយនេះមើលមកជើងឆ្វេងនេះចង់និយាយថាទីលាននេះគាត់លេងឡើងសឹកឯហ្នឹងមេស៊ីលេងឡើងសឹកឯហ្នឹងរឿងអីដែលគាត់មិនច្បាស់ អត់ទេនិយាយបងប្អូនមេស៊ីសុទ្ធមិញល្អមែនល្អខ្លាំងល្អខ្លាំង មកបាល់អញ្ចឹងគាត់ឃើញម៉ាទីណេសដួលដែរណាបាទឥឡូវបញ្ជូនទៅជាបន្តទៀតមេស៊ី build up 2នាក់ជាមួយនឹង Enzo Fernandez ឥឡូវកាត់ចូលមកក្នុងអេស្ដាំដៃមិនរត់ទៅទៅជាបន្តទៀតមកហើយ Enzo Fernandez Enzo បញ្ជូនបន្តស្អាតណាស់សុតមកអត់សុតទៀតបញ្ជូនឲ្យ Messi ណាអើយ Messi គេគៀប4ទៅហើយមានអញ្ចឹងទៀតអឥឡូវលើកមកតែមកក្បាលឃ្លៀតលាក់ឡងល្ងឹតឆឹងបញ្ជូនទៀតឲ្យបានល្អណាស់ឡៅតារ៉ូម៉ាទីណាជួយបានជូនទៅដល់សាឡាជាបន្តទៀតឱកាសល្អរបស់អាសង់ទីនបញ្ជូនបដូរខាងភាសាទៀតអូយប៉ះស្ដាំល្អមែនទែនឥឡូវបញ្ជូនបដូរខាងអជាប់ជាមួយនឹង Alexis McAllister ទៀតថែមស្ដាំចូល សង់ទីនអូហូយបាទញាក់សាច់តែម្ដងមកជើងស្ដាំរបស់ Alexis McAllister ជួយបានមួយសារកន្លកមកវិញដូចអ្នកចាំទីផ្ដល់បាល់មួយនេះឲ្យទៅ Lionel Messi បញ្ចប់ទីថែមគ្រាប់ទី2អញ្ចឹងអូយ មានអារម្មណ៍ថាដែលចាំទីនេះជួយមេស៊ីហ្មង បាទ បើចាំជាប់ผมចាំឲ្យ ពុក ឲ្យជាប់ ពេមែនមែនណាឥឡូវយើងមើលនេះ Alexis McAllister ពីលើដបូទូកទៅម្នាក់ឯងមកអាមេទាត់មកបាល់ទៅជួយឲ្យកើតបងតែចាប់អត់ជាប់ទេនិយាយមែនឥឡូវមើលបាល់ បើខ្ញុំចាំជាប់ ទៅជួយបាល់អញ្ចឹង តែបាយមេស៊ីគេហ៎បាយមេស៊ីអើយខ្ញុំដឹងហើយ bro bro ធ្វើចឹងខ្ញុំដឹងហើយអើយ bro គេរៀបចំ FIFA World Cup រៀបចំ ជួយមកទាត់អូយអូបាល់អញ្ចឹងមកឯងអោបជាប់មែន អោបជាប់អូនអាណាចាំជាប់នេះជួយឲ្យសំខាន់ផ្ទះមកយឺតផ្ទះដាច់ចង្កេះផឹងមកមើលគូស្មានដល់ស្ដាំដាក់ទៅឆ្វេងមកស្អាតអូ sorry ស្បៃ82%តាមដង Rodrigo De Paul មកហើយឱកាសរបស់ De Paul បញ្ជូនឲ្យ Lionel Messi Messi សម្លឹងមើលឆ្វេងដៃបញ្ជូនឲ្យហើយឬយ៉ាងណាបញ្ជូនឲ្យហើយភ្លាមភ្លាមតែម្ដងទាញដល់ Messi វិញទៀតហើយ Messi Messi ចូល Hat trick អាសង់ទីន Hat trick ពី Lionel Messi That is incredible, absolutely sensational អូយមក Lionel Messi ស័កសមជា GOAT មែនមែនអូយបាទល្អណាស់ឥឡូវខ្ញុំនិយាយអត់ Hat trick 3-0 Hat trick គេថា free kick ហ៎ ណា free kick ហ្នឹងគេថែមទេតាមក៏ពិតអត់មានត្រូវបាល់ free kick ណាទេបាល់ហ្នឹងគឺគេសម្រុកឲ្យ Messi រកគ្រាប់បាល់ឲ្យបាន hat trick អីអូយមើលបាល់ងាប់ខ្សែ អូយចាំបាច់ទេអើយគ្មានណាចាំជាប់ទេ ហែមើល view ផង9.6ឯងគេបានដោះអាវ អូចាំ 10K ចាំ 10K ជួយ អូយ Messi មកអើយឡើងឯដំបូងមេស៊ីបាត់ hat trick ពេលឲ្យប៉ូទុយហ្គាល់ទេ អូមែនតើតែម្ដង អូមេស៊ីនេះមិនសមណាបាសេធ្វើបាបចឹងសោះបើគាត់នៅលេងដល់បាសេឥឡូវហ្នឹងស្រួលលើកពៀន user បាត់ហើយមែន ឱកាសគ្រាប់បាល់បកតាមពីក្រោយមកគ្រាប់មកវិញរីយ៉ាតម៉ារ៉េបុករនាំងបាទ OK ឥឡូវញ៉ាកដាព្រមកញ្ចែបញ្ចប់ការប្រកួតហើយអបអរសាទរដល់ក្រុមជម្រើសជាតិពពកសអាហ្សង់ទីនដែលទទួលបាន3ពិន្ទុជាមួយនឹងគ្រាប់បាល់3គ្រាប់ hat trick របស់ Lionel Messi។